លោកសៃនាងកញ្ញាត្រូវតែស្នេកជនជាទីគោរពជាបន្តទៅទៀតនេះនាងខ្ញុំសូមជម្រាបជូននៅមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រធានផ្នែកសម្របសម្រួលកិច្ចការមនុស្សធម៌របស់អង្គការសហប្រជាជាតិលើកឡើងពីគ្រោះទឹកជំនន់នៅលីប៊ីនិងគ្រោះរំជួយដីនៅម៉ារ៉ុកប្រធានាធិបតីមិចសាច់អគុណលោកបៃដិនក្រោយពីអាញាធរអាកាសចររបស់សហរដ្ឋអាមេរិកជួយស្ដារអត្រាសុវត្ថិភាពក្រុមហ៊ុនអាកាសចររបស់មិចសាច់ទីកន្លែងបេតិកភណ្ឌពិភពលោករបស់អ៊ុយក្រែនអាចដាក់ក្នុងបញ្ជីគ្រោះថ្នាក់របស់អង្គការយូនីសកូលោកលោកស្រីនិងកញ្ញាត្រួតទស្សនិកជនជាទីគោរពប្រធានផ្នែកសម្របសម្រួលកិច្ចការមនុស្សធម៌របស់អង្គការសហប្រជាជាតិលោកម៉ាទីនគ្រីស្វីតបានប្រមាណថាតួលេខអ្នកស្លាប់អាចកើនឡើងដល់20,000នាក់នៅក្នុងគ្រោះទឹកជំនន់ផ្ដាច់ជីវិតនៅក្នុងប្រទេសលីប៊ី Italian Affairs and Emergency Relief Coordinator ថាជាសោកនាដកម្មមួយក្នុងអ្វីដែលបញ្ហាប្រែប្រួលអាកាសធាតុបានបង្កឲ្យមានសោកនាដកម្មដ៏រន្ធត់នេះលោកបាននិយាយថាការិយាល័យរបស់លោកបានបញ្ជូនក្រុមការងារទៅកាន់ទីនោះក្នុងនោះរួមមានក្រុមសម្របសម្រួលគ្រោះមហន្តរាយ15នាក់ដែលត្រូវបានដាក់ពង្រាយម្ដងទៀតពីគ្រោះរំជួយដីនៅប្រទេសម៉ារ៉ុកអាញាធរលីប៊ីបានហាមប្រាមប្រជាជនស៊ីវិលមិនឲ្យចូលទៅកាន់ទីក្រុងដណាដែលរងគ្រោះក្នុងទឹកជំនន់ដើម្បីឲ្យក្រុមអ្នករុករកអាចស្វែងរកមនុស្សប្រមាណ 11,100 នាក់ទៀតនៅបាត់ខ្លួនដែលគេជឿថាកប់នៅក្នុងរបបនិងគំនរអគារបាក់បែកក្រោយពីតួលេខអ្នកស្លាប់បានកើនឡើងដល់ជាង 10,000 នាក់អតីតចន្ទក្រហមរបស់លីប៊ីបាននិយាយថាយ៉ាងហោចណាស់មនុស្ស 11,300 នាក់ក្នុងទីក្រុងដណាបានស្លាប់និង 11,100 នាក់ទៀតនៅបាត់ខ្លួនដោយឡែកក្នុងគ្រោះរំជួយដីនៅប្រទេសម៉ារ៉ុកលោកគ្រីស្វីតបាននិយាយថាមនុស្សជិត 3,000 នាក់បានស្លាប់ហើយថាចំនួននេះអាចនឹងកើនឡើងបន្ថែមទៀតខណៈដែលអាជ្ញាធរនិងក្រុមអ្នកជួយសង្គ្រោះកំពុងបន្តប្រតិបត្តិការជួយសង្គ្រោះនិងរុករកបន្ថែមទៀតអង្គការសហប្រជាជាតិបានសន្និដ្ឋានថាគ្រោះរំជួយដីកម្រិត6កណ្ដាក់សញ្ញា8រីកទ័រនៅក្នុងប្រទេសនេះបានជាអធិបតេយ្យមកលើប្រជាជនប្រមាណ 300,000 នាក់I think the issue for us in Libya ក្នុងសប្តាហ៍នេះមានមនុស្សស្លាប់7នាក់និង24នាក់ទៀតរងរបួសក្រោយពីមានការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធបានផ្ទុះឡើងជាថ្មីម្ដងទៀតនៅក្នុងជំរំជនភៀសខ្លួនប៉ាឡេស្ទីនដ៏ធំបំផុតក្នុងប្រទេសលីបង់ជាសរុបក្នុងអំពើហិង្សាកើនឡើងជាថ្មីនេះបានធ្វើឲ្យចំនួនអ្នកស្លាប់កើនឡើងដល់ប្រមាណ20នាក់នេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានរដ្ឋលីបង់ឬ NNA សារព័ត៌មាន NNA បានបន្ថែមថាចាប់តាំងពីផ្ទុះអំពើហិង្សានៅក្នុងជំរំជនភៀសខ្លួននេះមកមានមនុស្សជាង100នាក់បានរងរបួសនិងរាប់រយនាក់ទៀតបានភៀសខ្លួនពីជំរំទៅកាន់កន្លែងមានសុវត្ថិភាពផ្សេងផ្សេងទៀតការប៉ះទង្គិចគ្នាបានកើតឡើងនៅជំរំជនភៀសខ្លួន En Al Hafes នៅក្បែរទីក្រុងស៊ីដុនភៀសខាងត្បូងនៃប្រទេសលីបង់ជាលំនៅឋានរបស់ជនភៀសខ្លួនប៉ាឡេស្ទីនដែលបានភៀសខ្លួនចេញពីផ្ទះក្នុងពេលមានសង្គ្រាមកាលពីមុនជាមួយប្រទេសអ៊ីស្រាអែលក្របដណ្ដប់លើផ្ទៃដីប្រមាណ32ហិកតាជំរំ En Al Hafes ពេលនេះបានក្លាយជាជំរំដ៏ធំបំផុតមួយក្នុងចំណោមជំរំជនភៀសខ្លួនប៉ាឡេស្ទីនទាំង12នៅក្នុងប្រទេសលីបង់វាជាលំនៅឋានរបស់ជនភៀសខ្លួនប៉ាឡេស្ទីនដែលបានចុះបញ្ជីចំនួន 54,000 នាក់ហើយមានចំនួនដ៏ច្រើននៃជនភៀសខ្លួនដទៃទៀតដែលមិនបានចុះបញ្ជីជាមួយអង្គការសហប្រជាជាតិការប៉ះទង្គិចគ្នាជុំថ្មីនេះបានកើតឡើងកាលពីថ្ងៃ7ខែកញ្ញាជាមួយនឹងរបាយការណ៍ស្លាប់និងរបួសកើតមានស្ទើររាល់ថ្ងៃចាប់តាំងពីពេលនោះមករដ្ឋបាលអាកាសចរសហព័ន្ធរបស់សហរដ្ឋអាមេរិកក្នុងសប្តាហ៍នេះបានជួយស្ដារឡើងវិញនូវអត្រាសុវត្ថិភាពនៃក្រុមហ៊ុនអាកាសចរមិចសិច2ឆ្នាំក្រោយពីអត្រាសុវត្ថិភាពមានការធ្លាក់ចុះការផ្លាស់ប្ដូរនេះនឹងអនុញ្ញាតឲ្យក្រុមហ៊ុនអាកាសចររបស់មិចសិច្បន្ថែមជើងហោះហើរថ្មីទៅកាន់សហរដ្ឋអាមេរិកហើយក្រុមហ៊ុនអាកាសចរសហរដ្ឋអាមេរិកនឹងមានលទ្ធភាពលក់សម្បត្តិយន្តហោះរបស់ក្រុមហ៊ុនអាកាសចរមិចសិចជាថ្មីម្ដងទៀតលោកប្រធានាធិបតីមិចសិចអាន់ត្រេសម៉ានូអែលឡូបេសអូប្រាដ័របាននិយាយថាកាលពីសប្តាហ៍មុនអត្រាសុវត្ថិភាពនៃក្រុមហ៊ុនអាកាសចររបស់មិចសិចត្រូវបានគេដំឡើងផ្នែកសុវត្ថិភាពដោយសារតែមានតម្រូវការជារឿងមួយដែលគេចាត់ទុកថាជាសញ្ញានៃទំនាក់ទំនងល្អរវាងប្រទេសទាំងពីរគេនៅមិនទាន់ច្បាស់ទេថាតើអាកាសយានដ្ឋានណាខ្លះនឹងទទួលផលប្រយោជន៍ពីជើងយន្តហោះថ្មីពីព្រោះរដ្ឋាភិបាលមិចសិចបានចាប់ផ្ដើមបោះជំហានក្នុងការកាត់បន្ថយចំនួនជើងហោះហើរ
នៅអាកាសយានដ្ឋានទីក្រុងមិចស៊ីកូកាលពីខែមករាកន្លងទៅនេះទីកន្លែងវប្បធម៌ចិត្ត300កន្លែងរបស់អ៊ុយក្រែនបានរងការខូចខាតចាប់តាំងពីសង្គ្រាមបានផ្ទុះឡើងមកហើយពេលនេះទីកន្លែងបេតិកភណ្ឌពិភពលោកចំនួន2អាចដាក់ចូលក្នុងបញ្ជីគ្រោះថ្នាក់របស់អង្គការ UNESCO ក្នុងពេលប្រមាណថ្ងៃទៀតខាងមុខនេះទីភ្នាក់ងារវប្បធម៌របស់អង្គការសហប្រជាជាតិកំពុងបើកកិច្ចប្រជុំនៅទីក្រុងរីយ៉ាដនៃប្រទេសអារ៉ាប៊ីសាអូឌីតដើម្បីពិនិត្យមើលស្ថានភាពអភិរក្សទីកន្លែងបេតិកភណ្ឌពិភពលោករហូតដល់ថ្ងៃ25ខែកញ្ញាអង្គការ UNESCO ត្រូវគេរំពឹងថានឹងពិនិត្យមើលស្ថានភាពនៃការអភិរក្សទីកន្លែងបេតិកភណ្ឌពិភពលោកក្នុងនោះរួមមានមួយចំនួនរបស់អ៊ុយក្រែនដែរដែលអាចនឹងដាក់បញ្ចូលក្នុងបញ្ជីគ្រោះថ្នាក់នៃបេតិកភណ្ឌពិភពលោកកាលពីមួយសប្តាហ៍មុនអង្គការ UNESCO បានប្រកាសថាខ្លួនបានពិនិត្យមើលការខូចខាតទីកន្លែងវប្បធម៌របស់អ៊ុយក្រែនចំនួន287កន្លែងចាប់តាំងពីថ្ងៃ24ខែកុម្ភៈឆ្នាំ2022មកក្នុងនោះរួមមានទីកន្លែងសាសនាចំនួន120កន្លែងសារមន្ទីរចំនួន27កន្លែងអគារប្រវត្តិសាស្ត្រចំនួន107កន្លែងវិមានផ្សេងផ្សេង19កន្លែងបណ្ណាល័យ13កន្លែងនិងបណ្ណាសារដ្ឋាន1កន្លែងយោងតាមអង្គការ UNESCO បានឲ្យដឹងថាការដាក់បញ្ចូលក្នុងបញ្ជីគ្រោះថ្នាក់បេតិកភណ្ឌពិភពលោកគឺមានន័យថាបើកច្រកចូលសម្រាប់យន្តការជំនួយអន្តរជាតិបន្ទាន់ទាំងផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុដើម្បីពង្រឹងកិច្ចការពារទ្រព្យសម្បត្តិនិងស្ដារឡើងវិញលោកលោកស្រីនិងកញ្ញាទ្រតិស្នេកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកលោកស្រីនិងកញ្ញាទទួលបានទស្សនារួចមកនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការទស្សនារបស់លោកអ្នកនាងខ្ញុំរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា